សួស្តីអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាបានជាប់នៅក្នុងផ្ទះហើយចេញទៅណារួចទេហើយបខំឲ្យខ្លួនឯងគេងដើម្បីឲ្យពេលវេលាដើរលឿនជាងមុនអត់ឬក៏មួយថ្ងៃគិតតែពី scroll ចុះ scroll ឡើងបើសិននេះជាអ្នកទាំងអស់គ្នាខ្ញុំនឹងចែករំលែកវិធី10យ៉ាងដែលអ្នកទាំងអស់គ្នាអាចធ្វើបានកំឡុងពេលដែលនៅក្នុងផ្ទះបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូរបស់ខ្ញុំជួយ subscribe YouTube channel របស់ខ្ញុំតោះ Let's goទី1រៀបចំនិងសម្អាតផ្ទះសម្បែងជាពិសេសបន្ទប់ទឹកចង្ក្រានបាយនិងបន្ទប់គេងកន្លែងទាំងអស់នោះគឺជាកន្លែងដែលផ្ទុកមេរោគច្រើនជាងគេបន្ទប់គេងគួររលាស់ភួយនិងបោះពូកឲ្យអស់ធូលីហើយរៀបចំគ្រែឲ្យបានស្អាតបើបង្អួចឲ្យមានថ្ងៃនិងខ្យល់ចេញចូលបើសិនជាអាចប្រមូលខោអាវនិងកន្សែងយកទៅបោករាល់ថ្ងៃចំណែកបន្ទប់ទឹកវិញគួរណែបិទគម្របបង្គន់សិនមុនពេលនឹងកាច់ទឹកព្រោះកុំឲ្យកម្លាំងទឹកនោះចេញមកខាងក្រៅហើយគួរបន្ថែមសម្បូរកម្ចាត់បាក់តេរីផងដើម្បីកុំឲ្យមេរោគនោះតោងនៅក្នុងចានបង្គន់សម្រាប់ចង្ក្រានបាយវិញចានឬឆ្នាំងដែលលាងរួចគួរណាដាក់ចូលក្នុងទូឲ្យបានត្រឹមត្រូវជៀសវាងទុកចោលនៅខាងក្រៅអាចមានសត្វឆ្លងកាត់និងធូលីដីបោះចោលអីវ៉ាន់ដែលយើងឈប់ប្រើឬយកទៅបរិច្ចាគអាចធ្វើឲ្យផ្ទះរបស់យើងមើលទៅធំទូលាយអារម្មណ៍ស្រស់ស្រាយដកដង្ហើមក៏បានស្រួលត្រូវចាំថាអីវ៉ាន់ក្នុងផ្ទះច្រើនណាធ្វើឲ្យយើងហត់ទៅស្មុគទី2រៀនអ្វីដែលថ្មី learn something new សម្រាប់អ្នកសានិយាយថាខ្ញុំរវល់ណាខ្ញុំគ្មានពេលទេអញ្ចឹងពេលវេលានេះហើយជាពេលវេលាល្អបំផុតដែលអ្នកទាំងអស់គ្នាគួរយកពេលវេលាហ្នឹងទៅរៀនអ្វីដែលថ្មីសម្រាប់ខ្ញុំរៀនភាសាចិនតែអ្នកដែលអត់ចេះភាសាអង់គ្លេសសោះគួរងាកមករៀនភាសាហ្នឹងមុនឬក៏រៀនដេម៉ាដោយខ្លួនឯងបើក្នុងទីផ្សារម៉ាស់ថ្លៃម្លឹងចំណែកស្រីគួររៀន make up កុំឲ្យពេកទៅស៊ីការម្ដងចំណាយលុយច្រើនពេកចំណែកបរោះវិញគួរតែរៀនថតរូបនិងកាត់តដឹងតែមានស្រីចូលចិត្តហ្មងរៀនរាំឬលេងរៀនតន្ត្រីរៀនអីរៀនទៅឲ្យតែរៀនឬក៏រៀនធ្វើ YouTuber ដូចខ្ញុំក៏បានទី3ភ្ជាប់ទំនាក់ទំនងជាមួយនឹងគ្រួសារនិងមិត្តភ័ក្តិដោយបង្ហាញពីការស្រឡាញ់ការព្រួយបារម្ភនិងការយកចិត្តទុកដាក់ក្នុងកំឡុងពេលហ្នឹងឬក៏យើងអាចទេទៅពីណាគេដែលយើងខានទេទៅយូរហើយដោយសារតែធ្លាប់អន់ចិត្តរឿងតិចតួចយើងអាចរកលេសរឿងកូវីដ ហ្នឹងខលទៅបានទី4ហាត់ប្រាណផ្លូវកាយនិងផ្លូវអារម្មណ៍ដុតទៀនហើយដាក់ភ្លេងសឹមអង្គុយបត់ជើងនិងបិទភ្នែកពី5ទៅ10នាទីជួយឲ្យយើងកាត់បន្ថយ stress អត់សូវឆាប់ខឹងនិងឲ្យយើងគេងបានលក់ស្រួលការហាត់ប្រាណ30នាទីជារៀងរាល់ថ្ងៃវាជួយឲ្យយើងមានកម្លាំងមិនងាយឈឺធ្វើឲ្យសួតនិងបេះដូងយើងដើរបានល្អរាំនិងច្រៀងកុំខ្វល់ថារាំមិនស្អាតឬច្រៀងមិនព្រោះដាក់ចម្រៀងឲ្យលឺហើយរាំទៅច្រៀងក៏ដូចគ្នាកន្លែងដែលច្រៀងព្រោះជាងគេគឺក្នុងបន្ទប់ទឹក You already know by now how much I love you ទី5ធ្វើម្ហូបល្មមដល់ពេលដែលយើងចេះធ្វើញ៉ាំម្ហូបខ្លួនឯងហើយកុំចាំតែញ៉ាំខាងក្រៅពេកទោះបីជាគេធ្វើស្អាតប៉ុណ្ណាក៏មិនដូចយើងធ្វើខ្លួនឯងដែរហើយបើអ្នកទាំងអស់គ្នាមានលទ្ធភាពគួរណាប្រើ olive oil ជាជាងប្រេងធម្មតាទី6 watch movie មើលរឿងជ្រើសរើស movie ណាដែលយើងចូលចិត្តជៀសវាងប៉ះពាល់អារម្មណ៍ផ្លូវចិត្តក្នុងកំឡុងពេលនេះ Far away មើលរឿងតុក្កតាជួយឲ្យយើងរំសាយអារម្មណ៍មានភ្លេងច្រៀង magic ហើយចម្រុះច្រើនពណ៌ What does that mean? សម្រាប់ខ្ញុំអត់ចូលចិត្តរឿង K-drama ពីព្រោះខ្ញុំអត់ចូលចិត្ត drama រឿងដែលខ្ញុំមើលគឺរឿងបរទេសហើយភាគច្រើនដែលខ្ញុំមើលគឺ true story ខ្ញុំ highly recommend អ្នកទាំងអស់គ្នាមើលរឿងមួយដែលមានឈ្មោះថា Escape from Pretoria គឺល្អមើលខ្លាំងមែនតើហ្មង
do something out of your comfort zone ធ្វើអ្វីដែលយើងស្អប់ហើយយើងមិនចូលចិត្តវាទាំងយើងដឹងថារឿងហ្នឹងគឺល្អសម្រាប់យើងការធ្វើម្ហូបក៏អញ្ចឹងដែរធ្វើដំបូងឡើយវាមិនដែលឆ្ងាញ់ទេប៉ុន្តែធ្វើយូរទៅគឺវាទទួលយកបានហើយសម្រាប់ខ្ញុំវិញណាខ្ញុំអត់ចូលចិត្តសារសភៅទេរាល់ពេលដែលខ្ញុំអានសភៅគឺសភៅអានខ្ញុំវិញហើយចុះអ្នកទាំងអស់គ្នាអ្វីទៅដែលអ្នកគិតថាអាចកែប្រែបាន comment below ខ្ញុំដឹងផងទី8ញ៉ាំអាហារដែលជួយសរីរាង្គដូចជាបន្លែផ្លែឈើនិងគ្រាប់ធញ្ញជាតិអ្វីដែលយើងញ៉ាំចូលទៅខាងក្នុងវាជាអត្តពលមកខាងក្រៅវាធ្វើឲ្យស្បែកយើងភ្លឺរលោងសុខភាពយើងល្អហើយយើងសប្បាយចិត្តខ្មែរយើងមានទម្លាប់មួយញ៉ាំបាយម្ដង3ពេលការញ៉ាំបាយច្រើនបណ្ដាលឲ្យយើងលើសជាស្ករហើយពិបាកបតោបង់ទៀតទី9 take care of your skin ពាក់ម៉ាស់2អាទិត្យម្ដងព្យាយាមកុំចុចទូរស័ព្ទក្នុងកំឡុងពេលហ្នឹងពីព្រោះយើងចង់ feel the moisture smell ពីម៉ាស់ហ្នឹងទុកប្រហែលជា5-10ទៅ20នាទីជាមួយភ្លេងដ៏ romantic មាន journal មួយរៀបចំកាលវិភាគតើយើងត្រូវធ្វើអ្វីខ្លះសម្រាប់ថ្ងៃស្អែកលី5ទៅ6ទៅយ៉ាងហោចណាស់ក៏យើងធ្វើបានខ្លះដែរឬក៏សរសេរអ្វីពីខ្លួនយើងគោលបំណង 2-3 ឆ្នាំទៀតតើយើងចង់បានអីហើយរាល់ថ្ងៃយើងចាប់ផ្ដើមធ្វើវានៅការសរសេរ journal ជួយបណ្ដុះស្មារតីក្នុងការគិតហើយរំលឹកខ្លួនឯងយើងឲ្យតស៊ូតទៅមុខទៀតជាចុងបញ្ចប់ខ្ញុំសូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានធ្វើតាមសេចក្តីណែនាំរបស់ក្រសួងហើយព្យាយាមនឹងគិតអ្វីដែលល្អៗកំឡុងពេលដែលយើង self quarantine ហ្នឹងហើយក៏អរគុណទៅដល់ក្រុមគ្រូពេទ្យជួរមុខទាំងអស់ដែលបានដោះដៃដោះជើងខំប្រឹងជួយសង្គ្រោះឲ្យឆ្លងផុតពីជំងឺដ៏កាចសាហាវនេះ You are not alone. We are one. Stay positive always.